ស្នាព្រះហស្តដ៏មានមហាជោគជ័យត្រូវបានចារឹកទុកក្នុងទំព័រប្រវត្តិសាស្ត្រជាតិខ្មែររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលធ្វើឲ្យប្រជាជាតិកម្ពុជាជាកូនចៅចៅទួតរបស់ព្រះអង្គចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបាននោះគឺនៅក្នុងឆ្នាំ1947ព្រះអង្គបានទទួលមហាជោគជ័យក្នុងព្រះរាជកិច្ចទៀមទាឲ្យព្រះរាជាណាចក្រថៃឡង់សងមកព្រះរាជាណាចក្រកម្ពុជាវិញជាដាច់ខាតនៅខេត្តខ្មែរដែលក្នុងពេលមានសង្គ្រាមសកលលោកលើកទី2ថៃឡង់បានយកខេត្តពីកម្ពុជាទៅគឺខេត្តបាត់ដំបងសៀមរាបកំពង់ធំនិងខេត្តស្ទឹងត្រែងដែលខេត្តសំខាន់ទាំងនេះព្រះអង្គទៀមទាបានមកវិញធ្វើឲ្យបូរណភាពទឹកដីខ្មែរមានភាពគង់វង្សស្នាព្រះហស្តដ៏មហាអស្ចារ្យនិងព្រះមហាករុណាធិគុណដ៏ធំធេងមួយទៀតដែលមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យប្រជាជាតិកម្ពុជាទាំងមូលកត់ត្រាទុកជាអមតៈនៅក្នុងទំព័រក្រាំងមាសនៃប្រវត្តិសាស្ត្រកម្ពុជាដោយមិនអាចមានពេលណាមួយរលុបទៅវិញបាននោះព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានបំពេញនៅព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លាក្នុងការរិះរកនៅគ្រប់មធ្យោបាយដ៏មានប្រសិទ្ធភាពខ្ពស់សម្រាប់ធ្វើជាមូលដ្ឋានជាយុទ្ធសាស្ត្រនៃកិច្ចចរចាដោយសន្តិវិធីរហូតទាមទារបានមកវិញ 100% នៅកេតនភណ្ឌឯករាជ្យសេរីភាពក្នុងបរណភាពទឹកដីខ្មែរជូនជាតិមាតុភូមិជាទីស្នេហារបស់ព្រះអង្គនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953បន្ទាប់ពីពួកអាណានិគមនិយមបារាំងបានដាក់នឹមត្រួតត្រាមកលើកម្ពុជាក្នុងឆ្នាំ1863នាសម័យឧដុង្គគឺមានរយៈពេល71សតវត្សប្រជារាជកម្ពុជាគ្រប់រូបមានសេចក្តីត្រេកអរសប្បាយរីករាយដោយឥតឧបមាសូមសម្ដែងនូវការចងចាំជានិច្ចនៅក្នុងក្រអៅបេះដូងរបស់យើងទាំងអស់គ្នានៅព្រះមហាករុណាធិគុណប្រកបដោយព្រះព្រហ្មវិហារធម៌ដ៏ជ្រាលជ្រៅរបស់ព្រះករុណាព្រះវររាជបិតាឯករាជ្យជាតិខ្មែរព្រះអង្គបានបូជាព្រះកាយពលព្រះបញ្ញាញាណដ៏ឆ្លៀវវៃធ្វើឲ្យព្រះរាជាណាចក្រកម្ពុជាមានឋានៈជារដ្ឋឯករាជ្យដ៏ពេញបរិបូរណ៍ប្រជារាស្ត្រទទួលបាននូវសិទ្ធិសេរីភាពសេចក្តីសុខក្សេមក្សាន្តនិងការរីកចម្រើនក្នុងជីវភាពសង្គមនិងគ្រួសារប្រជារាស្ត្រនៅទូទាំងប្រទេសសូមថ្វាយព្រះកិត្តិនាមព្រះអង្គជាព្រះមហាវីរៈបុរសជាតិព្រះបិតាឯករាជ្យជាតិព្រះរាជកិច្ចទំនាក់ទំនងជាមួយអន្តរជាតិនៃអង្គព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីជាឧត្តមប្រយោជន៍សម្រាប់ជាតិយើងថែមទៀតនោះនៅក្នុងខែមេសាឆ្នាំ1955ព្រះអង្គបានយាងចូលរួមក្នុងសន្និសីទកំពូលអាហ្វ្រិកអាស៊ីលើកទី1នៅទីក្រុងបាន់ដុងប្រទេសឥណ្ឌូនេស៊ីហើយនៅទីនោះព្រះអង្គបានប្រកាសពីនយោបាយអព្យាក្រឹតក្នុងឯករាជ្យទាំងស្រុងនិងសន្តិសហវិជ្ជមាននៃព្រះរាជាណាចក្រកម្ពុជាជាមួយបណ្ដាប្រទេសទាំងអស់ដោយមិនគិតពីមនោគមវិជ្ជាឡើយព្រះអង្គបានជួបជាលើកដំបូងជាមួយនឹងលោក Jawaharlal Nehru នាយករដ្ឋមន្ត្រីឥណ្ឌាលោក Gamal Abdel Nasser ប្រធានាធិបតីសាធារណរដ្ឋអារ៉ាប់រួមអេស៊ីបលោក Ahmed Sukarno ប្រធានាធិបតីឥណ្ឌូនេស៊ីលោក Chu En Lai នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនថ្ងៃទី11ខែកញ្ញាឆ្នាំ1955ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានទទួលមហាជោគជ័យក្នុងការបោះឆ្នោតរដ្ឋសភាដោយបានទទួលការគាំទ្រពីប្រជារាស្ត្រខ្មែរច្រើនលើសលប់ព្រះអង្គបានទទួលព្រះរាជឋានៈជានាយករដ្ឋមន្ត្រី
ហើយក្នុងព្រះឋានៈជាប្រមុខនៃប្រជារាស្ត្រខ្មែរព្រះអង្គបានបំពេញព្រះរាជកិច្ចដឹកនាំដើម្បីអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាជាទូទៅនៅក្នុងគ្រប់វិស័យនៃការកសាងជាតិរបស់ព្រះអង្គជាពិសេសការលើកស្ទួយនារីឲ្យមានសិទ្ធិស្មើភាពនិងបរិសុទ្ធក្នុងការងារថ្ងៃទី14ខែកញ្ញាឆ្នាំ1955ក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការសហប្រជាជាតិនៅឆ្នាំ1956នៅព្រះយូនីនៃសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គបានក្លាយជាបេតាស្ថាបនិកទី5ចលនាមិនចូលបកសម្ព័ន្ធដោយបានឡាយប្រហ័នលេខាលើធម្មនុញ្ញនៃចលនាមិនចូលបកសម្ព័ន្ធបន្ទាប់ពីអ្នកផ្ដួចផ្ដើមគំនិតដ៏សំខាន់4រូបទៀតលោកសូស៊ីប្រូស្ទីតូប្រធានាធិបតីយូហ្គោស្លាវីលោកសាវ៉ាហាឡាល់នេរុនាយករដ្ឋមន្ត្រីឥណ្ឌាលោកអាមេតស៊ូកាណូប្រធានាធិបតីឥណ្ឌូនេស៊ីនិងលោកហ្គាម៉ាល់អាប់ដែលណាហ្សែប្រធានាធិបតីសាធារណរដ្ឋអារ៉ាប់រួមអេស៊ីបក្នុងព្រះឋានៈនេះព្រះមហាវីរៈបុរសជាតិព្រះអង្គបានបន្តបំពេញព្រះរាជកិច្ចដឹកនាំប្រជារាស្ត្រខ្មែរក្នុងកិច្ចការពារនិងកសាងជាតិមាតុភូមិឲ្យមានការរីកចម្រើនគង់វង្សគួរជាទីមោទនភាពខ្ពស់បំផុតជាក់ស្ដែងក្នុងពេលដែលកងទ័ពរបស់ប្រទេសថៃបានចោទកាន់កាប់ប្រាសាទព្រះវិហារខ្មែរស្ថិតនៅក្នុងបរណភាពដែនដីខ្មែរត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចខាងផ្នែកនយោបាយការទូតនិងផ្លូវច្បាប់ចាប់តាំងពីក្នុងខែឧសភាឆ្នាំ1961ដើម្បីទាមទារប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌវប្បធម៌របស់ជាតិខ្មែរមកវិញហើយត្រូវបានតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេបានសម្រេចប្រគល់ជូនមកព្រះរាជាណាចក្រកម្ពុជាវិញនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962ប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីរំភើបត្រេកអរក្រៃលែងសូមថ្វាយនូវការចូលរួមអបអរស្វាគមន៍យ៉ាងឃ្លាវក្លាបំផុតចំពោះមហាជោគជ័យថ្មីមួយទៀតក្រោមព្រះរាជបូជនីយកិច្ចនិងស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គខិតខំថែរក្សាការពារបាននៅប្រាសាទព្រះវិហារជាកេរដំណែលវប្បធម៌បន្សល់ទុកពីបុព្វបុរសខ្មែរដែលមានតម្លៃដ៏ធំធេងមិនអាចកាត់ថ្លៃបាននៃខឿនវប្បធម៌ជាដួងព្រលឹងរបស់ប្រជាជាតិខ្មែរក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុក្នុងសម័យសង្គមរាស្ត្រនិយមដែលប្រជារាស្ត្រខ្មែរបានថ្វាយព្រះបរមនាមព្រះអង្គថាជាព្រះបិតាឯករាជ្យជាតិព្រះបិតាសិក្សាធិការជាតិព្រះបិតាកីឡាជាតិព្រះបិតាស្ថាបនាជាតិសមិទ្ធផលនានាជាច្រើនបានកសាងឡើងនិងប្រារព្ធព្រះរាជពិធីសម្ពោធជាបន្តបន្ទាប់សម្រាប់ប្រជារាស្ត្រប្រើប្រាស់នៅតាមបណ្ដាខេត្តក្រុងនានាធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រមានភាពសម្បូរធូរធារប្រទេសជាតិមានកិត្តិយសកិត្យានុភាពដ៏ល្បីរន្ទឺនៅលើឆាកអន្តរជាតិមហាសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រនៅក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងមានដូចជាវិមានឯករាជ្យវិមានរដ្ឋចំការមនចំណតអាកាសយានដ្ឋានអន្តរជាតិភ្នំពេញចំណតអាកាសយានដ្ឋានអន្តរជាតិសៀមរាបចំណតអាកាសយានដ្ឋានបៃចានខេត្តបាត់ដំបងផ្លូវជាតិលេខ4ភ្នំពេញខេត្តព្រះសីហនុផ្លូវដែករាជធានីភ្នំពេញខេត្តព្រះសីហនុកំពង់ផែអន្តរជាតិខេត្តព្រះសីហនុសន្តាគារឯករាជ្យខេត្តព្រះសីហនុសាលមហោស្រពជាតិព្រះសុរាម្រិតភ្នំពេញសាលសន្និសីទចតុមុខពហុកីឡាដ្ឋានជាតិអូឡាំពិកភ្នំពេញ
ស្ពានព្រះមនីវង្សទី2ស្ពានសង្គមរៀននិយមឆ្លងកាត់ទន្លេសាបសាកលវិទ្យាល័យសង្គមរៀននិយមភ្នំពេញសាកលវិទ្យាល័យភូមិមន្ទបច្ចេកទេសសាលាភូមិមន្ទរដ្ឋបាលមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចមហាវិទ្យាល័យកុសលពតិកសាកលវិទ្យាល័យព្រះសីហនុរាជមហាវិទ្យាល័យសិល្បៈស្ថាបនាមហាវិទ្យាល័យសិល្បៈនិងមុខរបរសាកលវិទ្យាល័យភូមិមន្ទវិចិត្រសិល្បៈសាកលវិទ្យាល័យភូមិមន្ទក្សេត្រសាស្ត្រសាកលវិទ្យាល័យភូមិមន្ទកំពង់ចាមសាកលវិទ្យាល័យភូមិមន្ទបាត់ដំបងសាកលវិទ្យាល័យភូមិមន្ទតាកែវកំពតរោងភាពយន្តរដ្ឋស្ថានីយទូរទស្សន៍ខេមរៈភូមិមន្ទមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរោងចក្រចម្រាញ់ប្រេងកាតខេត្តព្រះសីហនុរោងចក្រស្រាបៀរខេត្តព្រះសីហនុរោងចក្រព្រះនរោត្តមដំឡើងត្រាក់ទ័រនិងរថយន្តធំខេត្តព្រះសីហនុរោងចក្រស្ករសកំពង់ត្រាំខេត្តកំពង់ស្ពឺរោងចក្រវាយនភ័ណ្ឌខេត្តកំពង់ចាមរោងចក្រវាយនភ័ណ្ឌខេត្តបាត់ដំបងរោងចក្របាវក្រចៅដូនទៀវខេត្តបាត់ដំបងរោងចក្រស៊ីម៉ងចក្រីទីងខេត្តកំពតរោងចក្រកៅជើងឯករាជធានីភ្នំពេញរោងចក្រក្តារបន្ទះដីឥដ្ឋខេត្តកណ្ដាលរោងចក្រក្រដាសឆ្លងខេត្តក្រចេះរោងចក្រជីហ្វូស្វាតទូកមាសខេត្តកំពតរោងចក្រកង់ឡានតាខ្មៅខេត្តកណ្ដាលរោងចក្រត្រីខប្រអប់ខេត្តកោះកុងរោងចក្រផលិតជ័រកៅស៊ូជប់ខេត្តកំពង់ចាមរោងចក្រវិរិយអកិសនីគិរីរម្យខេត្តកំពង់ស្ពឺនិងសមិទ្ធផលនានាជាច្រើនទៀតនៅតាមបណ្ដាស្រុកខេត្តក្រុងដូចជាសាលារៀនមន្ទីរពេទ្យទំនប់ទឹកស្រះទឹកប្រឡាយផ្លូវថ្នល់ស្ពានជាដើម។